បាទសុខស代បងប្អូនទាំងអស់គ្នាសុខសบายដែរទេបាទសុខសบายណាតោះអញ្ចឹងថ្ងៃនេះលោកគ្រូក៏សូមធ្វើការបកស្រាយទៅលើខ្លឹមសារមេរៀនថ្មីបកស្រាយទៅលើខ្លឹមសារនេះមេរៀនថ្មីមេរៀនទី12គឺការផ្ដោតទីតុះលើបរិក្រិតបលាយពុះសា បងប្អូនស្គាល់ទេថាប័តបលាយពុជសះហ្នឹងគឺជាប័តអូក្របែបណាឬក៏ជាគេចង់សម្ដៅទៅលើសមីការណាមួយរបបណាមួយដែរបាទប័តអូក្របបលាយពុជសះនេះគឺយើងនិយាយនៅក្នុងរបបប៉ុលពតឬក៏អ្នកខ្លះហៅថារបបខ្មែរក្រហមមែនទេបាទរបបប៉ុលពតឬក៏អ្នកខ្លះនិយាយថារបបខ្មែរក្រហម បាទបើយើងនិយាយអំពីរបបពលពតឬក៏របបខ្មែរក្រហមនេះប្រជាជននៃប្រទេសកម្ពុជាយើងទាំងមូលមិនថាក្មេងឬចាស់តែងតែនឹកឃើញនឹងចងចាំនៅអង្គរសាហាវប្រៃផ្សាយរបស់មេដឹកនាំនៅក្នុងสมัยនោះដែលសម្រាប់មនុស្សយ៉ាងរង្គៀលដោយមិនយងាយដែរមែនទេបាទសម្រាប់មនុស្សយ៉ាងរង្គៀលដោយមិនយងាយដែរណាបើតាមឯកសារអស់ប្រមាណជាង1.7សែននាក់ បាទនេះតាមអង្គការបាទចឹងរូបទី1ណាដែលលោកគ្រូយកមកបង្ហាញបងប្អូននៅពេលនេះគឺជាអង្គជំនុំជម្រះវិសកម្មញក្នុងតុលាការកម្ពុជាដែលហៅកាត់ថា ECC ណា ECC ចឹងអង្គជំនុំជម្រះវិសកម្មញក្នុងតុលាការកម្ពុជានេះ គេបង្កើតឡើងដើម្បីធ្វើការដោះស <teaching> ្រាយទៅលើមេដឹកនាំនៅក្នុងរបបខ្មែរក្រហមនេះហើយដែលយើងតែងតែហៅថាតុលាការខ្មែរខ្មែរក្រហមណាយើងតែងតែហៅថាតុលាការខ្មែរក្រហមរូបទី2នេះគឺជាលលីក្បាលហើយនឹងឆ្អឹងលលីក្បាលនឹងឆ្អឹង ដែលលលៀសក្បាលនឹងឆ្អឹងនេះហើយគឺជាជាអីបងបានជាផ្នែកមួយនៃប្រជាពលរដ្ឋនៃមនុស្សដែលត្រូវបានគេសម្លាប់នៅក្នុងរបបប៉ុលពតណាដែលគេសម្លាប់នៅក្នុងរបបប៉ុលពតបាទរូបទី3ណា គឺជាសកម្មភាពដែលកើតឡើងនៅក្នុងរបប7ពតណាជាសកម្មភាពដែលកើតឡើងក្នុងរបប7ពតអញ្ចឹងបងប្អូនបងមើលឃើញបាទលំបាក់វេទនាណាមែនណាបាទទោះបីយើងសម័យក្រោយនេះយើងអាចបានជួបក្នុងហេតុការណ៍នឹងជាស្ដែងដោយខ្លួនឯងមិនបានឃើញផ្ទាល់ភ្នែកក៏ប៉ុតមិនមែនក៏ប៉ុន្តែតាមរយៈឯកសារគឺយើងគិតថារបបនេះសហប្រិយផ្សាយ គួរឲ្យភ័យខ្លាចណាណាបាទមនុស្សរសនៅក្នុងសម័យនេះគឺលំបាក់វេទនីជីវិតបំផុតបាទអញ្ចឹងតើដើម្បីឲ្យយល់កាន់តែច្បាស់ថារបបបល្ល័យពុះសាសឬក៏របបខ្មែរក្រហមរបស់ប៉លពតនេះវាមានលក្ខណៈបែបណាយើងទៅមើលក្នុងខ្លឹមសារមេរៀនទាំងអស់គ្នាបាទប៉ុន្តែមុននឹងចាប់ផ្ដើមនៅខ្លឹមសារមេរៀនថ្មីលោកគ្រូក៏សុំ ធ្វើកាកែកិច្ចការផ្ទះដែលលោកគ្រូបានដាក់ឲ្យបងប្អូនណាធ្វើកាកែកិច្ចការផ្ទះដែលលោកគ្រូបានដាក់ឲ្យបងប្អូនតោះអញ្ចឹងបងប្អូនទាញសៀវភៅកិច្ចការទាំងអស់គ្នាមើលថាបងប្អូនបានធ្វើគ្រប់គ្នាហើយឬនៅណាបងប្អូនបានធ្វើកិច្ចការដែលលោកគ្រូបានដាក់ឲ្យនឹងគ្រប់គ្នាហើយឬនៅហើយបើសិនជាធ្វើហើយចាំទៀងទាត់ជាមួយលោកគ្រូថាតើចម្លើយរបស់បងប្អូនត្រឹមត្រូវ ដូចនឹងអ្វីដែលលោកគ្រូបានធ្វើកាណាជូនបងប្អូនដែរឬក៏បានឆ្លៅឲ្យជូនបងប្អូនដែរឬអត់ណាបានអញ្ចឹងកិច្ចការផ្ទះដែរលោកគ្រូបានសួរបានគឺតាសកម្មភាពណាខ្លះដែលយើងចាត់ទុកថាជាការរំលោភបំពានទៅលើសិទ្ធិកុមារណាសកម្មភាពណាខ្លះដែលយើងចាត់ទុកថាជាការរំលោភបំពានទៅលើសិទ្ធិកុមារអញ្ចឹងសកម្មភាពដែលយើងចាត់ទុកថា ជាការរំលោភបំពានទៅលើសត្វកុមារមានទីមួយគឺការប្រើកុមារឲ្យធ្វើការងារធ្ងន់ហួសកម្លាំងបាទឲ្យកុមារធ្វើការងារធ្ងន់ហួសកម្លាំងអញ្ចឹងយើងដឹងថាកុមារជាវ័យមួយដែលនៅមានកម្រិតទៅតောនឹងកម្លាំងកាយសម្បទាបញ្ញា ਸਮ ាដៃគ្រប់បែបយ៉ាងទាំងអស់បាទអញ្ចឹងគឺយើងមិនអនុញ្ញាតឲ្យ គាត់ធ្វើការងារដែលធ្ងន់ដែលប៉ះពាល់ទៅដល់ការលូតលាស់ខាងបញ្ញាស្មារតីខាងរូបរាងកាយទីនេះតាមច្បាប់ការងារដែលបានកំណត់ទី2ការគំរាមកំហែងកុមាឬប្រៅអង្គហ ংস ាលើកុមាណាគំរាមកំហែងកុមាបាទសំឡុតកុមាណាធ្វើនេះមិនបានធ្វើនោះមិនបានអីអ៊ីចឹងទៅបាទ ប្រើអំពើហ ংস ាវាយដំច្រំធាក់ការជេរបតិចផ្ដាសាប្រមាថមើងងាយហ្នឹងបាទអញ្ចឹងសកម្មភាពរបស់ហ្នឹងគឺជាការរំលោភបំពានទៅលើសិទ្ធិកុមារទី3ការមិនអើពើចំពោះកុមារណាមានន័យថាទុកកុមារចោលបាទមិនចាប់អារម្មណ៍ទៅលើកុមារបាទជាពិសេសនៅក្នុងសម័យយើងនេះបច្ចុប្បន្ននេះមួយចំនួនអពុកម្ដាយរវល់រស់ស៊ីរវល់ធ្វើការងារខ្លួន អត់សូវបានអើពើអត់សូវបានចាប់អារម្មណ៍ទៅលើកុមាណាអត់សូវចាប់អារម្មណ៍ទៅលើកូនកូនហ្នឹងបាទគាត់ព្រឹកឡើងគាត់ចេញទៅធ្វើការទៅមកទៅធ្វើការវិញគាត់ហត់គាត់ស្រាក់គាត់មើលទូរស័ព្ទខ្លះខ្លះដើម្បីអឺឲ្យគាត់បានធូរស្បើយពីការតានតឹងនៃការធ្វើការងាររបស់គាត់ទៅដល់ពេលកុមាណាកូនកូនហ្នឹងគឺគាត់អត់សូវចាប់អារម្មណ៍បាទគាត់ធ្វើសកម្មភាពអីធ្វើទៅចេះធ្វើទៅស្រេចតែចិត្តគាត់ទៅណាបាទអញ្ចឹងអាហ្នឹងក៏ជាការ rụm lốp một biến từ lớn sân của mà này đây dưới ăn vô chất con cá chẳng chăm bay ba chữ có gặp đau được hiệp gọi đau trong phục quản thị buồn cá bằng ọt à hà rư khung khen bật sự sợi hiệp bằng ọt à hà rư có không khen bật sợi hiệp bằng ọt à hà đôi chứ ở phơ ca nghe này mình bán bạch hộp bài ấy. cái nếu bằng ọt à hà Bà phơ này mình cắt, bạch nhằm bài បាទបិទសិទ្ធសេរីភាពມັນឲ្យទៅនេះມັນឲ្យទៅនោះណាចង់ចេញទៅលេងដើរលេងតិចមិនបានចង់ធ្វើនេះមិនបានចង់ធ្វើនោះមិនបានបាទបិទសិទ្ធសេរីភាពគ្រប់បែបយ៉ាងណាມັນឲ្យកុមារចូលរៀនឃើញណាបិទសិទ្ធសេរីភាពកុមារកុមារមានសិទ្ធទទួលការប្រំហាពុំដែរបាច់ទៅរៀនណារៀនទៅអីរៀនក៏គ្មានអស់ចាជាងនឹងនេះយើងអ្នកក្រយើងអ្នកស្រែនៅទីជួយធ្វើការងារទីជួយមើលបងប្អូនបាទនេះជាការរំលោភបំពានទៅលើសិទ្ធកុមារណា ទី5ការកេងប្រវាញ់លើកម្លាំងពលកម្មកុមារបាទអញ្ចឹងការកេងប្រវាញ់លើកម្លាំងពលកម្មគេកេងប្រវាញ់ៀបម៉េចណាពន្យល់ហេសបាទកេងប្រវាញ់ឧទាហរណ៍ដូចជាប្រើកុមារឲ្យធ្វើហេតចាយណាអាចឲ្យទៅរៀនណាឲ្យធ្វើហេតចាយឫហេតចាយបានយកមកយកលុយនឹងមកគត់គងក្នុងครัวគ្រួសារបាទកុមារទៅរៀនឆ្លៀតពេលពីរៀនឲ្យទៅធ្វើការងារ ដូចជាទឹកសុំទៀនដូចជាទៅលក់វត្ថុអនុសារីដូចជាទៅស៊ីឈ្នួលគេធ្វើនេះធ្វើនោះបានលុយមកឪពុកម្ដាយជិះអ្នកកដោបកដាប់មោះនេះហើយគេថាគេពេញប្រវាញ់លើកម្លាំងពលកម្មកុមារណាពេលខ្លះអ្នកដតីឃើញកុមារងាយស្រួលប្រើងាយស្រួលបោកបញ្ឆោតចឹងក៏ហៅកុមារឲ្យជួយធ្វើកាងារណាជួយធ្វើអញ្ចឹងជួយធ្វើអញ្ចឹងណាអូនជួយធ្វើកាងារពូនេះបន្តិចជួយជំរុញស្មៅពូនេះជួយបោះសំរាមពូនេះចាំពូឲ្យស្កល់ក្រប ណាស់ចាំពូឲ្យលុយចាយបាទគ្នាធ្វើការងារមកព្រឹកធំឲ្យ500រៀលឲ្យបងពស់នេះណាគេកេងកម្លាំងលើបាទគេបានវ៉ៃកម្លាំងពលកម្មកុមារទី6មិនឲ្យកុមារចូលរៀនឬក៏យកកុមារទៅបោះបង់ចោលឃើញណាជាកុមារមានសិទ្ធិទទួលការអប់រំគាត់អាចទៅរៀនតែអត់ឲ្យគាត់ទៅរៀនទេឲ្យគាត់នៅធ្វើការងារណាជួយការងារពិតទេ ចឹងនេះយកកុមារទៅបោះបង់ចោលណាមើលទៅដូចជាមានលទ្ធភាពចិញ្ចឹមណាយកទៅបំលបង់ចោលទីកន្លែងណាមួយទៅប្រឆោតពងវាហើយអញ្ចឹងទៅនាំតាដើរលេងទៅដល់ភៀសខ្លួនគេចចេញទៅកូនចៅចោលអញ្ចឹងទៅបាទនេះជាការរំលោភបៀនទៅលើសិទ្ធិកុមារទី7ការបង្ខំអោយកុមារដើរសុំទានចិញ្ចឹមមនុស្សចាស់ឃើញណាបាទហើយខ្ញុំនិយាយមិញនេះ កបង្ខំអយកូម៉ាដើរសំទានចិញ្ចឹមមនុស្សចាស់ជាការរំលោភបំពានទៅលើសិទ្ធិកូម៉ាទី8អយកូម៉ាទៅធ្វើជាចោរឬក៏ទៅជួញដូរគ្រឿងញៀនឬក៏ទៅជួញដូរអាវុធខុសកុសច្បាប់បើចេះអាកូនក្មេងណាច្បាប់គេមិនធ្វើអីទេក្រមអាយុ10 3ដល់4ឆ្នាំច្បាប់ព្រមតាន់ឯងគ្មានណាអត់ធ្វើទឹកបោកម្នាញ់ឯងទៅលើកូម៉ាអញ្ចឹងបើចេះកូនអុចេះដើរលួច ណេលួចរបស់គេលួចអីចឹងទៅបាទឲ្យក្មេងជួញដੋគ្រឿងញៀនឬក៏ជួញដੋអាវុធខុសច្បាប់វាងាយស្រួលគេអសកម្មអារម្មណ៍វិញទៅបាទនេះគឺរំលោភបំពានទៅលើសិទ្ធិពលរដ្ឋបាទទី9ការចេប្រមាថមគ្ងាយឬក៏រើសអើងចំពោះពលរដ្ឋបាទឃើញគ្នាប្រអណាมันស្អាតអាសំបោរហៀរក្លេកក្លាក់កោអោកណ្ដាច់អីចឹងទៅមើលលើមើលក្រមទៅมันឲ្យចូលរួមมันឲ្យញ៉ាំអីជាមួយអីចឹងទៅ ឃើញកូនលេងជាមួយកូនគេក្រអជាងអីអញ្ចឹងទៅក៏ដកដៃកូនចេញស្ដីជេរថាអោយអីអញ្ចឹងទៅបាទការរើសអើងចំពោះកុមារគឺជាការរំលោភបំពានទៅលើសិទ្ធិកុមារទី10ការជួយដោះកុមារមានន័យថាយកកុមារទៅលក់ណាបាទយកកុមារទៅលក់លក់អោនេះលក់អោនៅនោះបាទលក់អោយទៅបំរើតាមផ្ទះទៅតាមបារកាអូខេទៅបាទធ្វើអីមួយអញ្ចឹងទៅ ប <OR> ាទ <externals> នេះជ <andYo toujours> <coughs> ាក <Eden> ាររំលោភតើលិទ្ធកុមារបើនិយាយតើនេះរំលោភតើលិទ្ធមនុស្សចំតែម្ដងបាទមនុស្សមានសេរីភាពមនុស្សមានសិទ្ធិដូចថ្លៃធ្នូយើងអាចមានសិទ្ធិក្នុងការជួយដូរឬក៏ធ្វើអាជីវកម្មតើលឺមនុស្សទេសំណួរទី2លោកគ្រូសួរថាដើម្បីឲ្យកុមារមានការអភិវឌ្ឍពេញលਿੰងនិងស្របតាមបុគ្គលិកលក្ខណៈតើគ្រូសាសសាលារៀន នឹងសមត្ថកិច្ចសាធារណៈត្រូវយកចិត្តទុកដាក់នឹងទទួលខុសត្រូវយ៉ាងដូចបន្តិចណាបាទអញ្ចឹងដើម្បីអូកូមាមានការអភិវឌ្ឍពេញលេងណាអញ្ចឹងអភិវឌ្ឍទៅលើខ្លះអភិវឌ្ឍទៅលើរូបរាងកាយមានន័យថាឲ្យគាត់លូតលាស់នឹងបានល្អអភិវឌ្ឍទៅលើបញ្ញាស្មារតីបាទឲ្យគាត់នឹងមានចំណេះដឹងឃ្លៀវខ្លាឆ្លៀសវៃអញ្ចឹងណាបាទស្មារតីរបស់គាត់ខ្ល ਾਇ ខ្លួនទៅជាមនុស្សដែលមានសិលធម៌ល្អក្នុងការរស់នៅបាទណា ស្របតាមបុគ្គលិកអ្នកគណៈរបស់គាត់តើគ្រូសាសាលារៀននិងសមាជិកសាធារណៈត្រូវយកចិត្តទុកដាក់និងទទួលខុសត្រូវយ៉ាងដូចម្ដេចចេះបងអូនត្រូវចេះមើលសំណួរទាំងអស់គ្នាតើប្រភេទសំណួរនេះយើងត្រូវឆ្លើយរួមឬក៏យ៉ាងណាណាប្រភេទសំណួរនេះយើងត្រូវឆ្លើយរួមឬក៏យ៉ាងណាអត់ឆ្លើយរួមទេមែនទេបាទយើងមើលនេះគេសួរថាតើគ្រូសាសាលារៀននិងសមាជិកសាធារណៈ 3គេសួរ3ដាច់ណាស់ពីគ្នាអញ្ចឹងយើងត្រូវតែឆ្លើយឲ្យដាច់ណាស់ពីគ្នាដែរបាទទី1យើងត្រូវឆ្លើយទៅលើគ្រូសាដើម3អូកូម៉ាមានការអភិវត្តពេញលេងក្នុងស្របបុកលឹងលក្ខណៈតើគ្រូសាត្រូវធ្វើដូចម្ដេចតើគ្រូសាត្រូវធ្វើដូចម្ដេចទី1គ្រូសាណាត្រូវមើលថែតួមនិងចិញ្ចឹមបៃបាច់ឲ្យយកចិត្តទុកដាក់នេះដើម3អូកូម៉ានឹងធំធាត់ល្អលុះត្រាតែ យើងថែទាំនិងចិញ្ចឹមបៃបាច់គាត់ដោយយកចិត្តទុកដាក់មិនបោះបង់គាត់ចោលឲ្យគាត់ចិរីចិប្រីណាផ្ជាក់ពីដេកឡើងក៏បាច់លុបមុខបាក់អីដែរដើរលេងណាដើរទៅបើខោក៏មិនស្្លៀកអាវក៏មិនពាក់ឲ្យសមមើលទៅមុខសមិះអត់ងូតទឹកអត់អីទេបាទអញ្ចឹងកាលណាវាមានលក្ខណៈបែបហ្នឹងហេសគឺអាចធុំធាត់ល្អហើយបាទទី2 ត្រូវចេះឆ្លាញ់ថ្នាក់ថ្នមនិងផ្តល់ភាពកក់ក្តៅណាអញ្ចឹងកុមារដែលទទួលការឆ្លាញ់ថ្នាក់ថ្នមនិងផ្តល់ភាពកក់ក្តៅគឺជាកុមារមួយដែលគាត់មានទំនុកចិត្តគាត់គិតថាគាត់មានសុវត្ថិភាពណាបាទផ្ទុយពីកុមារដែលអពុកម្ដាយមិនយកចិត្តទុកដាក់ហើយនឹងប្រើអំពើហិង្សាឬក៏បញ្ចេញនៅសកម្មភាពដែលមិនគប្បីឲ្យពួកគាត់ឃើញអញ្ចឹងកុមារកាលណាឃើញសកម្មភាពមិនសមរម្យរបស់ឪពុកម្ដាយ គាត់យកទៅអនុវត្តប្រចាំថ្ងៃដូចគ្នាណាគាត់លែងជាមួយមិត្តភក្តិគាត់ក៏គាត់ប្រើសកម្មភាពទាំងអស់នោះដែរណាអ្វីដែលពុកម្ដាយបានធ្វើជាពុខគាត់គាត់ទៅធ្វើចំពោះនឹងមិត្តភក្តិរបស់គាត់ទៀតអញ្ចឹងមានថាគាត់មិនអាយអនុវត្តពេញលេងនៅបុគ្គលលក្ខណៈរបស់គាត់បានទី3ត្រូវប្រគត់ផ្គងអាហារជំរោគនឹងការស្លៀកពែឲ្យបានគ្រប់គ្រាន់ដើម្បីឲ្យលូតលាស់ល្អយើងដឹងហើយមែនទេបានអាហាររូបធំទាំង3ប្រភេទ3ក្រុម អោយហូបឲ្យបានគ្រប់គ្រាន់ណាមិនអាចខ្វះមួយណាបានណានឹងត្រូនត្រង់រាងកាយយើងឲ្យបានរឹងមាំត្រូវមានជំរររគ្រប់គ្រាន់ត្រូវមានសម្លៀកពាក់ស្លៀកបាក់ឲ្យបានស្លៀកពាក់ឲ្យបានគ្រប់គ្រប់គ្រាន់ណាម្បាច់ស្អាតឫស៊ីវិល័យអីទេណាម្បាច់ចាំតើឡប្រេនអីទេអើគាត់អាចស្លៀកពាក់បានណាបិទបາງរូបរាងកាយគាត់មើលទៅមិនក្កឹចមិនសឹកកិមិនសកមិនលហេកណាបាទទី4 អពុកម្ដាយគ្រប់រូបត្រូវអប់រំកូនឲ្យមានសិលធម៌ល្អណាដើម្បីឲ្យគាត់មានស្មារតីដើម្បីឲ្យគាត់ខ្លាយខ្លួនទៅជាមនុស្សដែលមានក្រមសីលធម៌លុះត្រាតែអពុកម្ដាយត្រូវបណ្ដុះគាត់ចេញពីគ្រួសារមកណាពោះកូននៅក្នុងគ្រួសារច្រើនណាស់ណាច្រើនម៉ោងណាស់ជាមួយនឹងអពុកម្ដាយມັນបានច្រើនទេនៅសាលារៀនបាទអញ្ចឹងការគ្រប់គ្រងចិញ្ចឹមបីបាច់ការផ្ដាល់នៅក្រមសីលធម៌នេះនៅផ្ទះគឺចាំបាច់ណា នៅសាលាគាត់អាចដល់នៅចំណេះដឹងអប់រំបន្ថែមលើចំណេះដឹងទូទៅប៉ុន្តែខាងក្រមសិលធម៌នេះគ្រូសាស្ត្រគឺជាកត្តាចម្បងក្នុងការអប់រំនេះដល់ពេលសម្រាប់លំហាយកំសាន្តឲ្យបានគ្រប់គ្រាន់អញ្ចឹងកូនក្មេងគាត់ត្រូវការសម្រះណាកូនក្មេងគាត់ត្រូវការសម្រះគាត់ត្រូវការលេងច្រើនណាសំបីតែពេលរៀនក៏គាត់លេងដែរណាពេលរៀនក៏គាត់លេងដែរបាទយើងឃើញ រីកីការសិក្សារបស់កូនក្មេងនៅតាមបទធម្មសិក្សានៅមតីសិក្សាគេឲ្យគាត់លេងការរៀនរបស់គាត់សំរិយឧបទេសនៃការបង្រៀនគេលក្ខណៈលេងជាមួយកូនក្មេងប្រើឧបករណ៍សំរិយទាំងអស់នឹងយកមកណាជាលក្ខណៈធ្វើម៉េចឲ្យកូនក្មេងចាប់អារម្មណ៍ចូលចិត្តក្នុងការសិក្សានឹងឯងអញ្ចឹងគ្រូសាស្ត្រក៏ដូចគ្នាដែរត្រូវផ្ដាល់ពេលឲ្យកុមារសម្រាប់ឲ្យបានគ្រប់គ្រាន់កុំឲ្យគាត់ធ្វើការងារច្រើនកុំឲ្យគាត់រៀនច្រើនពេក នៅក្នុងសង្គមយើងឃើញចាប់អរមតែអាយុ2ឆ្នាំកន្លះ3ឆ្នាំយកទៅដាក់សាលារៀនទាំងនេះគាត់មិនតន់ដឹងអីនេះបើបកខំគាត់ធ្វើម៉េចខ្លាចតែគាត់ល្ងងណាបើប៉ុន្តែអ្វីដែលយើងបរំអ្វីដែលយើងខ្លាចគាត់ល្ងងនោះបែរជាធ្វើបាបគាត់ទៅវិញណានៅប្រទេសមួយចំនួនគេតลอดអាយុ6ឆ្នាំគេឲ្យកូនចូលសាលាបានចាប់ដើមកកគេគេបានចាប់ដើមរៀនអសអញ្ចឹងធ្វើម៉េចឲ្យគាត់មានពេលសម្រាប់បានគ្រប់គាត់ដើម្បីឲ្យຄູ່ក្បាលរបស់គាត់នឹងរឹងមាំចាំទទួលយកនៅ អ្វីដែលល្អល្អចូលបញ្ជូនកូនទៅទទួលការអប់រំនៅសាលាអញ្ចឹងកាលណាគ្រប់អាយុចូលរៀនហើយឪពុកម្ដាយគ្រប់រូបត្រូវតែបញ្ជូនកូនទៅសាលារៀនដើម្បីទទួលការអប់រំអញ្ចឹងបងប្អូនដឹងថានៅក្នុងប្រទេសកម្ពុជាយើងគេកំណត់អាយុប្រមាណដែលអាចចូលរៀនបានណាអាយុប្រមាណបាទគឺអាយុ5ឆ្នាំមែនណា6ឆ្នាំឬយ៉ាងតិច70ខែគឺយើងអាចនាំកូនទៅចុះឈ្មោះចូលរៀន នៅបាទធម្មសកលបានហើយការជួញរៀននេះគឺមិនមានបងបងប្រាក់ទេបាទពិនិត្យនឹងតាមដានសុខភាពនិងអនាម័យរបស់កូនបាទនេះជាកត្តាសំខាន់ណាស់ណាត្រូវចេះកត់សម្គាល់ទៅលើកូនឲ្យបានច្រើនមើលថាកូនរបស់យើងនឹងគាត់ផ្លាច់ទាំងណាជួនកាលមើលទៅគាត់ធម្មតាសុខភាពរបស់គាត់គាត់នៅលេងសើចធម្មតាប៉ុន្តែ តែពេលបាយក៏អសោចចរំអសោចចង់បាយបាទនេះជាសកម្មភាពមួយដែលបង្ហាញថាគាត់កំពុងតែអត់ស្រួលណាគាត់កំពុងតែអត់ស្រួលគាត់មានបញ្ហាអញ្ចឹងយើងត្រូវតែពិនិត្យតាមដានមើលទៅលើអត្តចរិតកាយវិការនិងសកម្មភាពរបស់គាត់ជាប្រចាំទី2គឺសាលារៀនអញ្ចឹងដើម្បីឲ្យកុមារលូតលាស់មានការវិវត្តស្រប តាមបុគ្គលលក្ខណៈតាសាលារៀនត្រូវធ្វើដូចនេះសាលារៀនត្រូវធ្វើម៉េចខ្លះទី1សាលារៀនត្រូវតែអប់រំបណ្ដុះបណ្ដាលនូវចំណេះដឹងទូទៅដល់កុមារអញ្ចឹងចំណេះដឹងទូទៅមានតែថ្ងៃមានទាំងគណិតរូបគីមីជីវៈផែនដីសេដ្ឋកិច្ចគេហវិជាការដេបកសិល្បៈរបាំអីហ្នឹងអញ្ចឹងទាំងអស់នឹងត្រូវបណ្ដុះបណ្ដាលទៅដល់កុមារអូយកុមារចេះ បាទយើងមានតាំងពីបឋមមកណាអល់កូម៉ាចេះគូររូបចេះផាត់ប ò អល់កូម៉ាចេះរាំចេះច្រៀងអល់កូម៉ាចេះធ្វើសកម្មភាពអីផ្សេងៗទៀតបាទចឹងត្រូវបន្តបណ្ដាលចំណេះដឹងទូទៅដល់ប្រជាឧបរំពីការថែទាំសុខភាពកីឡានិងអនាម័យណាបាទអល់កូម៉ាចេះលាងដៃនិងសប៊ូណាដោយនៅក្នុងសម័យយើងហ្នឹងសប្ងាយយើងអាចជំងឺកូវីដកាចសាហាវមកចឹងបាទអុចេះថែទាំសុខភាពខ្លួនឯង ណាពាក់ម៉ាស់លាងដៃជាមួយនឹងសាប៊ូណាប្រើអាកុលដើម្បីសម្អាតដៃយើងឲ្យស្អាតកុំឲ្យមានមេរោគអីជាដើមហ្នឹងតើបាទកីឡាណាឲ្យកោម៉ាមានម៉ោងហាត់កីឡាដើម្បីឲ្យរាងកាយរបស់គាត់រឹងរឹងមាំបាទណែនាំគាត់ពីការញ៉ាំអាហារណាមុននឹងទៅចូលទីមុននឹងញ៉ាំអាហារត្រូវលាងសម្អាតដៃណាជាមួយសាប៊ូឬ ឬផេះឃើញណាបាទចេះធ្វើឲ្យដៃរបស់គាត់ស្អាតបាទញ៉ាំอาหารត្រូវតែពិនិត្យឲ្យបានមុតច្បាស់តេតតឹងនឹងគុណភាពតេតតឹងទៅនឹងអនាម័យនេះឯងបាទការណាគាត់ញ៉ាំอาหารដែលមិនល្អមិនត្រឹមត្រូវផុតកំណត់នៃការប្រព្រឹត្តឬក៏อาหารដែលខ្វះអនាម័យធ្វើឲ្យគាត់កើតជំងឺរាករូសហ្នឹងធ្វើឲ្យគាត់ខកខានក្នុងការសិក្សាបាទតែការខកខានហ្នឹង គាត់តាមគេរៀងយ៉ាប់បន្តិចហើយបាទដល់ការកសាននឹងលែងលបែងបែបអប្រុមអញ្ចឹងសាលារៀនត្រូវផ្ដល់ការកសានរបស់គាត់ដល់គាត់នឹងការលែងលបែងបែបអប្រុមបាទអញ្ចឹងនៅក្នុងថ្នាក់រៀនឬកម្ពងកិឡាបាទត្រូវមានសកម្មភាពណាដែលធ្វើឲ្យគាត់សប្បាយពិសេសឲ្យគាត់យល់ថាសាលារៀនគឺជាកន្លែងដែលសប្បាយ

បាទដូចជាការចេះសម្ពេះណាសម្ពេះទាំង5យ៉ាងណាសម្ពេះចម្ពោះអ្នកស្មារគ្នាចម្ពោះគ្រូបាអាចារ្យចម្ពោះចាស់ព្រឹទ្ធាចារ្យចម្ពោះពុកម្តាយចម្ពោះព្រះសង្ឃចម្ពោះអឺព្រះមហាខស័តចម្ពោះអីហ្នឹងបាទគេអបរំរបស់គាត់មានសិលធម៌ណាសិលធម៌ក្នុងការរស់នៅសិលធម៌ក្នុងការនិយាយស្ដីសិលធម៌ក្នុងការរស់នៅជាមួយគ្នាចម្ពោះមនុស្សនៅជុំវិញ បាទដូចចាក់ស្តម្ភរបស់យើងណាចាក់ស្តម្ភនៃការអប់រំបាទរៀនដើម្បីចេះដឹងរៀនដើម្បីចេះធ្វើរៀនដើម្បីຮູ້នៅជាមួយគ្នាឃើញទេបាទអញ្ចឹងអប់រំឲ្យកម្មាយល់ដឹងអំពីច្បាប់និងសិលធម៌ទាំងនោះសមាគតិសាធារណៈដើម្បីឲ្យកម្មាមានការអភិវឌ្ឍស្របតាមបុគ្គលលក្ខណៈសមាគតិសាធារណៈក៏មានទូនទីចាំមិនណាស់ដែរ ក្នុងការយកចិត្តទុកដាក់ទៅលើកូម៉ាដូច្នេះអីទី1គំអពីកូម៉ាតាមផ្លូវច្បាប់អញ្ចឹងកូម៉ាងីរងគ្រោះកូម៉ាមិនមានលទ្ធភាពក្នុងការការពារខ្លួនគ្រប់គ្រាន់ដូច្នេះសមត្ថកិច្ចសាធារណៈត្រូវតែយកចិត្តទុកដាក់ក្នុងការគំអពីទៅលើកូម៉ាណាគំអពីទៅលើកូម៉ាបាទពិសេសនៅពេលដែលកូម៉ាធ្វើដំណើរមកសាលារៀនបាទជួនកាលនៅតាមតំបន់ទីក្រុងពិបាកក្នុងការធ្វើដំណើរអញ្ចឹងសមត្ថកិច្ចសាធារណៈនេះ យកចិត្តទុកដាក់ឲ្យបានខ្ពស់នៅពេលដែលកុមារឆ្លងផ្ល long ណាបាទដូចជាការបិទចរាចររយៈពេលប្រមាណនាទីណា5នាទីទៅ15នាទីដើម្បីឲ្យកុមារបានឆ្លងកាត់ចូលហើយនឹងចេញទៅមកសាលារៀនទី2ផ្ដល់ការថែទាំសុខភាពដល់មាតានឹងទីរក់បាទនេះតកតទៅដល់ពី40ខាពិបាលអាចដើម្បីឲ្យកុមារនឹងលូតលាស់មកល្អលូតត្រាតែថែទាំគាត់តាមដានគាត់តាំងពីនៅក្នុង ផងផ្ទៃមកកាលណាសុខភាពរបស់មេដាទីរក់ល្អកុមាក៏រឹងមាំទៅតាមនឹងណាលើកស្ទួយសិទ្ធកុមាអញ្ចឹងផ្ដាល់សិទ្ធឲ្យកុមាចូលរួមជាមួយបានច្រើនណាកុំគិតថាកុមាគឺជាកម្មសិទ្ធិរបស់យើងកុំគិតថាកុមាមិនចេះអីតាមពិតកុមាគាត់មានគុណណិតឲ្យនឹងការបង្កើតថ្មីល្អល្អជាច្រើនទៀតបាទតែយើងត្រូវតែចាប់អារម្មណ៍ណាដែលយើងត្រូវចាប់អារម្មណ៍ ផ um er ្ដល់ការអប់រំឲ្យបានស្មើស្មើគ្នាចេះដើម្បីឲ្យកុមារខ្លាចឃ្លួនៅក្នុងមានការវិវត្តពេញស្របតាមបុគ្គលលក្ខណៈលូសត្រាតែសមត្ថកិច្ចសាធារណៈនឹងផ្ដល់ការអប់រំឲ្យបានស្មើស្មើគ្នាកុំបែងចែកណាកុំគិតថាប្រុសស្រីបាទកូនប្រុសរៀនឲ្យបានច្រើនបន្តិចកូនស្រីមិនបាច់រៀនទេណាល្មមមុំបានហើយគង់ថាទៅមើលថែផ្ទះសំបែងបាទមើលថែកូនចៅដែលបាទអត់យើងកុំបែងចែកបាទ ជឿជាក់ណាក៏ដោយនៅក្នុងទឹកដីនៃប្រទេសមួយមិនថាចម្រោះពូចសយ៉ាងណាគឺអនុញ្ញាតឲ្យគាត់ចូលរៀនបានលុយគ្នាលុបបំបត្តិការរឹសអើងការគាបសង្កត់និងការកេងប្រវ័ញលើកម្លាំងពលកម្មកូមាបាទដូចកាលណាមានរូបភាពការរឹសអើងការគាបសង្កត់និងការកេងប្រវ័ញទៅលើពលកម្មកូមាកូមាគាត់អាចធ្វើជោគជ័យចូលចិត្តឲ្យអាចចាប់អារម្មណ៍ពិសេសនៅតាមសាលារៀនតែម្ដងឬក៏ទីសាធារណៈធ្វើឲ្យគាត់បាក់ទឹកចិត្ត អទ riêng... ិហរគាត់ពិកាបាទហើយគាត់តស៊ូក្នុងការសិក្សាយើងអត់លើកទឹកចិត្តគាត់ទេបាយនិយាយថាញាខំខំរៀនមែនអូនណាណាហើយគិតហែងបានរៀនហើយទៅធ្វើការងារអីបាយពិកាភ្នែកអញ្ចឹងបើពិកាដៃពិកាជើងធ្វើតํานើมันតកើតហ្នឹងដីស្មៅដារលាក់អញ្ចឹងណាឃើញណាបាទកាឬអើងកាធ្វើនៅសកម្មភាពបែបនេះកំពុងតែ ប្អូនឲ្យគាត់បាក់ទឹកចិត្តណាបាទអញ្ចឹងយើងត្រូវធ្វើយ៉ាងណាលុបបំបត្តិរាល់ការឬការគៀបសង្កត់ទៅលើកុមារលុបបំបត្តិការជួញដូរកុមារកុំឲ្យមានការជួញដូរកុមារតទៅទៀតណាអញ្ចឹងចូលរួមទាំងអស់គ្នាដើម្បីលុបបំបត្តិនៅការជួញដូរកុមារទាំងអស់នេះបាទអញ្ចឹងចំឡើយដែលលោកគ្រូបានកែណាមានប៉ុណ្្នឹងបាទយ៉ាងម៉េចដែរបងប្អូន បើយ so so ើងធៀបទៅនឹងចម្លើយរបស់ប្អូនជាមួយនឹងចម្លើយដែលលោកគ្រូបានកែបាទអាចត្រូវបានប្រមាណភាគរយណាបានច្រើនបាទល្អណាស់អញ្ចឹងលោកគ្រូនឹងធ្វើការបកស្រាយបន្តទៅលើខ្លឹមសារមេរៀនរបស់យើងបាទមេរៀនទី12របស់យើងវត្ថុអំណងនៃមេរៀនគឺ ទី1វិជាសម្បទាមានថាឲ្យយើងយល់ដឹងអំពីអង្เภอប្រឡាយពូចសះតើអ្វីទៅជាអង្เภอប្រឡាយពូចសះហ្នឹងបាទទី2បំនិនសម្បទាឲ្យយើងដឹងពីផលអាក្រក់នៃអង្เภอប្រឡាយពូចសះតើអង្เภอប្រឡាយពូចសះហ្នឹងវាផ្ដល់នៅផលអាក្រក់យ៉ាងដូចយ៉ាងដូចបណ្តាខ្លះទី3ឲ្យបងអូនចេះធ្វើការវិនិច្ឆ័យការផ្ដន់ទាតោសទៅលើបាត់អូក្រិតប្រឡាយពូចប្រឡាយពូចសះហ្នឹងឲ្យចេះវិនិច្ឆ័យអំ បាទនឹងផ្ដន់ទៀតទោះទៅលើប័ណ្ណក្រដាស់ផ្លライគុយសាសបាទពាក្យកន្លឹះនៅក្នុងមេរៀនរបស់យើងទី1គឺអង្គជំនុំជម្រះវិសសម្ញក្នុងតុលាការកម្ពុជាណាស្អីគេអង្គជំនុំជម្រះវិសសម្ញក្នុងតុលាការកម្ពុជាហ្នឹងខ្ញុំដូចអត់ធ្លាប់ឮ誒វាមានន័យម៉េចបាទអញ្ចឹងពាក្យនេះគឺមានន័យថាជាតុលាការកូនកាត់ណាជាតុលាការកូនកាត់ ដែលបង្កើតឡើងដើម្បីកាត់ក្តីមេដឹកនាំក្នុងរបបខ្មែរក្រហមដែលយើងហៅថាប៉ុលពតណាអញ្ចឹងមានន័យថាអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានឹងគេបង្កើតឡើងដើម្បីកាត់ទោសលឺមេដឹកនាំក្នុងរបបប៉ុលពតទី2ពាក្យថាចិត្តពន្ធុណាពាក្យថាចិត្តពន្ធុមានន័យថាគឺសម្ដៅទៅដល់អតសញ្ញាណរបស់ក្រុមមនុស្ស ណាសម្ដៅទៅដល់អតក្សញ្ញានរបស់ក្រុមមនុស្សអញ្ចឹងកាលណាយើងនិយាយអំពីអតក្សញ្ញាតគឺយើងបដោតទៅលើការបកបញ្ចូលគ្នានៃវប្បធម៌សាសនាភាសាប្រវត្តិសាស្ត្រនិងទីតាំងភូមិឧបសាខាបាទនឹងជាតិភូមិហេតថារចនាសម្ព័ន្ធហេតថារចនាសម្ព័ន្ធមានន័យថាជាមធ្យោបាយនិងទំនាក់ទំនងផលលទ្ធកម្មណាជាមធ្យោបាយ នឹងទំនាក់តំនងផលិតកម្មដែលជាមូលដ្ឋាននៃសង្គមមានដូចជាស្ពានផ្លូវរោងចក្រប្រែកអីជាដើមចឹងអស់ហ្នឹងគេហៅថាហេដ្ឋារចនារចនាសម្ព័ន្ធតើរបបផ្លែក្រហមដឹកនាំដោយនរណាតើរបបផ្លែក្រហមដឹកនាំដោយនរណាអស់រយៈពេលប៉ុន្មាន បាទអ right? pues right right? right? ូនសាក់ឆ្លើយទាំងអស់គ្នាមកតើរបបខ្មែរក្រហមដឹកនាំដោយនរណាហើយអស់រយៈពេលប៉ុន្មានណារបបហ្នឹងមានរយៈពេលប៉ុន្មានបាទរបបខ្មែរក្រហមដឹកនាំដោយលោកប៉ុលពតមែនណាបាទរបបខ្មែរក្រហមដឹកនាំដោយលោកប៉ុលពតមានរយៈពេល3ឆ្នាំ5ខែ នឹង20ថ្ងៃបាទនៅគិតជាម៉ោងតទៅទៀតណាបាទយើងយកតែប៉ុណ្្នឹងមកណាមានរយៈពេល3ឆ្នាំ8ខែនិង20 20ថ្ងៃដែលរបបនេះវាចាប់ដើមតាំងពីថ្ងៃ17ខែ5ឆ្នាំ1975រហូតមកដល់ថ្ងៃ7មករា1975 9បាទអញ្ចឹងរបបហ្នឹងណាវាចាប់ដើមពី17ខែ5 75 មកដល់7មករា759ណា3ឆ្នាំ8ខែ20 20ថ្ងៃនិយមនៃនៃអំពើប្រឡាយពុយសះតាអំពើប្រឡាយពុយសះមាននៃយ៉ាងដូចមួយអំពើប្រឡាយពុយសះជាអំពើមួយដែលប៉ុនប៉ង ជ <Es> ាអង្គមូលដែលបនប៉ងកំតិចដោយចេតនាជាអង្គមូលដែលបនប៉ងកំតិចដោយចេតនានឹងជាប្រព័ន្ធនៅផ្នែកណាមួយឬទាំងស្រុងទៅលើក្រមប្រជាជាតិក្រមជាតិពន្ធុក្រមអម្បោក្រមនយោបាយក្រមសាសនាឬក្រមវប្បធម៌ណាមួយឃើញទេអញ្ចឹងអង្គមូលបន្លាយពុទ្ធសាសន៍នឹងវាបនប៉ងដោយចេតនាដើម្បីបំផ្លាញទាំងស្រុងតែម្ដង ឬក៏បំផ្លាញនៅផ្នែកណាមួយព្រោះម៉េចឲ្យវាវិនិច្ឆ័យវាល្លាយបាទដូចដែលបងអូនបានដឹងអំពីប្រវត្តិសាស្ត្ររបស់យើងនៅក្នុងរបបប៉ុលពតអញ្ចឹងឃើញណាវាប៉ុនប៉ងប៉ុនប៉ងកំតិចលឿអីខ្លះបងមើលហេដ្ឋារចនាសម្ព័ន្ធសង្គមនយោបាយសង្គមណាផ្ដួលរំលំបាទរបបដឹកនាំចាស់ចោលបាទក្រមជីវិតបន្ធូណាវប្បធម៌របស់ខ្មែរផ្លាស់ប្តូរចោលសាសនាបំផ្លាញលែងឲ្យមានឃើញណា ប <gkaha> ាទអញ្ច uh, ឹងទាំងអស់នោះដែលគេហៅថាអង្គរប្រឡាយពុជប្រឡាយពុជសាសតើសកម្មភាពណាខ្លះដែលយើងចាត់ទុកថាជាសកម្មភាពប្រឡាយពុជសាសណាបងប្អូនសាកគិតទាំងអស់គ្នាមើលបាទតាមបទពិសោធន៍ដែលបងប្អូនបានអានឯកសារណាបាទបានដឹងអំពីពុកម្ដាយអីហ្នឹងតើសកម្មភាពណាខ្លះដែលយើងចាត់ទុកថាជាសកម្មភាពប្រឡាយពុជសាស សកម្មភាពដែលយើងចាត់ទុកថាជាសកម្មភាពបល្លាយពុជសាសតាមមាត្រា2នៃអនុសញ្ញាស្ដីអំពីអំពើបល្លាយពុជសាសរបស់អង្គការសហជីវជាតិណាបានកំណត់យកសកម្មភាពមួយចំនួនថាជាសកម្មភាពបល្លាយពុជសាសដែលសកម្មភាពទាំងអស់នោះមានដូចជាណាដែលសកម្មភាពទាំងអស់នោះមានដូចជាទី1ការសម្ລັບសមាជិកនានានៃក្រុមណាមួយណាអញ្ចឹងសកម្មភាពដែលសម្ລັບទៅលើសមាជិកនីក្រុមណាមួយ នេះគេចាត់ទុកថាជាសកម្មភាពបល័យពុយសាហើយទី2ការបង្កឲ្យមានរបបស្នាមដល់រាងកាយបាទការធ្វើទរនកម្មការបង្កឲ្យមានរបបស្នាមទៅដល់ទៅដល់រាងកាយបាទគឺជាសកម្មភាពដែលយើងចាត់ទុកថាជាអង្ភើបល័យបល័យពុយសាហើយណាចាជាសកម្មភាពដែលយើងចាត់ទុកថាជាអង្ភើប្រឡៃពុយសា បាទដូចនៅក្នុងប្រទេសកម្ពុជាយើងគេເຄີຍមានណាណាបាទបង្ខំឲ្យដើរកាត់ចំការមីនបង្ខំឲ្យដើរកាត់ចម្រោងស្គាល់ចម្រោងហ្នឹងឲ្យគេធ្វើស្រួយស្រួយឲ្យគេដ ਾਊ តបឈបឈហ្នឹងអញ្ចឹងក្រមតបនៅក្នុងរបស់ប៉ពតហ្នឹងបង្ខំឲ្យដឹងហាងតំបន់ហ្នឹងជាកាមីនអញ្ចឹងគេអាចអាចតបគេអាចដើរទៅគេឲ្យបញ្ជាប្រដ្ឋ នឹងដើរកាត់មុនណាបើមានគ្រោះធណៈអីមានគ្រោះធណៈជាប្រវត្តមុនបាទអញ្ចឹងដើរកាត់មកជួរកងតបណានេះហ្នឹងគេហៅថាបង្កអមានរបបស្នាមដល់រៀងរៀងកាយបាទនេះពងឃើញណាបាទនេះសកម្មភាពណាបាទនៅក្នុងរបបប៉ុលពតហ្នឹងឯងបាទមើលស្រីស្រីបានគាត់អោយเรียกអោយធ្វើការងារគ្រប់បែបយ៉ាងបាទហើយធ្វើទរនកម្ម ទូចម្លើយធ្វើរនកម្មឲ្យផ្សេងផ្សេងទៀតទី3ធ្វើឲ្យប៉ះពាល់ដល់ចេតនាអឺសំដោះណាធ្វើឲ្យប៉ះពាល់ដល់លក្ខខណ្ឌរសនៅក្នុងក្រុមក្នុងគោបំងធ្វើឲ្យខូចខាតដល់កាយសម្មទាទាំងមូលឬក៏ផ្នែកណាមួយណាធ្វើឲ្យប៉ះពាល់ចេតនា ដល់លក្ខខណ្ឌនោះនៅធ្វើឲ្យខូចខាតដល់កាយសម្មតិឬក៏ផ្នែកណាមួយយើងមើលដូចក្នុងរបបប៉ុលពតនៅប្រទេសកម្ពុជាយើងណាការដកហូតរបបចំណីអាដែលយើងធ្លាប់តហូបមួយថ្ងៃ3ពេលអញ្ចឹងណាឲ្យហូបត2ពេលយើងធ្លាប់ហូបបាយដាំណាបាទបាយដាំមានម្ហូបមានសម្លឲ្យអញ្ចឹងគាត់ដូរទៅជាបបរឲ្យបបររាវរាវវិញអញ្ចឹងណាអញ្ចឹងមកថាធ្វើនឹងដើម្បីឲ្យ កាយសាមគ្គីរបស់យើងគ្លាក់ចុះត្រុតត្រោមណាចុះខសបាទទី4ដាក់វិធានការក្នុងកោបំណងរៀបរៀងមិនអោយមានកំណើននៅក្នុងក្រុមណាអញ្ចឹងនៅក្នុងរបបកម្មជិះជាធិបតាយឬក៏របបប៉ុលពតហ្នឹងគេមានវិធានការក្នុងការចំលៀសឃើញណាគេទប់ស្កាត់អត់អោយមានកំណើនកំណើនមនុស្សនៅក្នុងសម័យហ្នឹងណាគេចំលៀសបែបយັງទៅកងផ្សេងឆ្ងាយប្រពន្ធទៅកងផ្សេងហ្នឹងឃើញណា ធម្មិកកាត់ដាច់សង្វាក់នៃការរស់នៅជាមួយគ្នារបស់ពុទ្ធវ័ន្ត។តែទោះបីយើងឃើញមានរូបភាពចាប់ផ្ស ाम គុំគូសកក្តីក៏ប៉ុន្តែគឺมันអនុញ្ញាតឲ្យគាត់រស់នៅជាមួយគ្នាទេណាតោឆ្ងាយយូរយូរបានមកលេខផ្ទះមកលេខប្រពន្ធកូនម្ដងមកដល់គេរៀបទឹកពុះអស់ឲ្យទុកឲ្យប្រពន្ធកូនអីចឹងដែរ។ណាទី5ការផ្ទេរដោយបង្ខំនៅកុមារមួយក្រុមឲ្យរស់នៅជាមួយនឹងក្រុមផ្សេង។ បាទសុបបីតៃកុកម៉ាណាក៏មានកងកុកម៉ាណាបាទក៏ឲ្យកុកម៉ានធ្វើការណារេកស្ពុនលីសែងអីមួយរួចគេដើររហាយគោបាទគេថាកងកុកម៉ាបាទអញ្ចឹងកាន់ក្រងមួយអញ្ចឹងទៅដើររហាយគោណារើសយកមកធ្វើជីបាទនេះយើងមើលរូបហើយណាបាទនេះចំលៀសបាទចំលៀសអាចឲ្យនៅជុំគ្នាអាចឲ្យនៅជាមួយគ្នាទេតើអង្គើបន្លៃពុះសះបង្កឲ្យមានផលអាក្រក់យ៉ាងដូចមេលិកខ្លះ អំព anyway, right. ើបលាយពុយសាសឬក៏យើងនិយាយថារបបផ្លែក្រហមណាវាបង្កឲ្យមានផលអាក្រក់យ៉ាងដូចមែនខ្លះបាទបងប្អូនសាក់ឆ្លើយណាអំពើបលាយពុយសាសបង្កឲ្យមានផលអាក្រក់យ៉ាងដូចមែនខ្លះបាទអំពើបលាយពុយសាសនេះខ្ញុំនិយាយអំពីលក្ខណ្ឌនៅក្នុងទេកម្មជីយើងបាទដោយសារតែអំពើបលាយពុយសាសហ្នឹងវាមានច្រើនប្រទេសដែរណា បាទมันมันមិនមែនតែប្រទេសកម្ពុជាយើងមួយទេណានៅអេមីនីក៏មាននៅកូសូវੋក៏មាននៅទូតស៊ីក៏មានបាទឃើញណាមានច្រើនតែអញ្ចឹងយើងនិយាយពីលក្ខខណ្ឌអំពើបលាយពុចសនៅក្នុងប្រទេសកម្ពុជាយើងវាបង្កអំពីផលអាក្រក់ទៅលើផ្នែកមួយចំនួនទី1ខ្ញុំបង្ហាញប្អូនអំពីផ្នែកធនធានមនុស្សណា អំពើបលាយពុយសាសបានធ្វើឲ្យផ្នែកធនធានមនុស្សឃ្លែកចុះបាទអញ្ចឹងឃ្លែកចុះយ៉ាងម៉េចទីមួយយើងមើលទៅលើកុមារគឺកុមារនៅក្នុងសម័យនេះបានបងឱកាសរៀនសូត្រអត់ឲ្យរៀនទេណាធ្វើការបាទគេសំឡាប់អ្នកចេះដឹងចោលឲ្យទៅដឹងថាបានរៀនមានចំណេះដឹង សម្រាប់ចောင်းគេថាយកកសាងយករៀនសូនសម្រាប់ចောင်းព្រះសង្ឃដែលបានរៀនសូតចេះដឹងក៏សម្រាប់ចောင်းដែរណាគេយកត្នាក់ដែលល្ងងយកទៅធ្វើការជាមួយនឹងទទួលនៅសម្ពីតផ្លូវចិត្តជីច្រើនដោយជីភេភ័យខ្លាចនិងភេអាយការណាគេធ្វើយ៉ាងណាឲ្យមនុស្សចាប់ដើមខ្លាចដែរលែងទុកចិត្តគ្នាទៅទៀតណាភ័យខ្លាច បាទស្អីតិចអង្គការស្អីតិចអង្គការក្បត់អង្គការស្អីយកអង្គការជាជាលិខិតដើម្បីធ្វើបាបទៅលើមនុស្សបាទនេះផ្នែកធនធានមនុស្សផ្នែកសេដ្ឋកិច្ចវិញណាប្រជាពលរដ្ឋទាំងអស់គ្មានឱកាសក្នុងការប្រកបអាជីវកម្មនេះបាទមានន័យថារបស់ទាំងអស់គឺគេយកទៅដាក់សមរភពដាក់រួមបាទដីស្រែដីជំនការត្រូវសម្បត្តិគេប្រមូលទៅជាសម្បត្តិរួមទាំងអស់របស់អង្គការ យើងលែងមានសិទ្ធទៀតណាបាទផ្លែដូងដើមដូងនៅផ្ទះយើងផ្លែជ្រុះណាតុំជ្រុះយើងទៅយកមកទីថាយើងនឹងក្បត់អង្ការណាយកយើងទៅវាយចោលណាឃើញទេអញ្ចឹងផ្នែកសេដ្ឋកិច្ចធ្វើឲ្យសេដ្ឋកិច្ចរបស់មនុស្សធ្លាក់ចុះលែងមានអវ័យជាកម្មសិទ្ធិផ្ទាល់ខ្លួនទៀតណាបាទលែងមានអ្នកមានលែងមានអ្នកក្រគឺស្មើគ្នានៅពេលហ្នឹងឃើញទេបាទ បាទបើយើងនិយាយអំពីផ្នែកសេដ្ឋកិច្ចរបស់ជាតិវិញគឺជាមួយធ្វើឲ្យមានអនភាពសេដ្ឋកិច្ចជាតិសេដ្ឋកិច្ចធ្លាក់ចុះណាធ្លាក់ចុះខ្លាំងដូចសារតាប្រជាពលរដ្ឋអាចមានឱកាសក្នុងការធ្វើចំនួនជួយដូរអាចធ្វើអាជីវកម្មឲ្យបានបាទទូបីរូបភាពយើងឃើញរដ្ឋាភិបាលដឹកនាំនៅក្នុងប្រព័ន្ធកម្មជាពាណិជ្ជធំតៃនឹងគាត់មានការនាំចេញទៅក្រៅប្រទេសតាមរយៈផលិតផលកសិកម្មមួយចំនួនក៏ពិតមែនក៏ប៉ុន្តែมันអាចធ្វើឲ្យសេដ្ឋកិច្ចរីកចម្រើនបានណា មួយទៀតនិយាយឃើញថាគ្មានអ្នកវិនិច្ឆ័យបរទេសចូលមកបណ្ដាក់ទុនហើយគ្មានអ្នកផ្ដាល់ជំនួយក្នុងការអភិវឌ្ឍន៍ទៀតណាអញ្ចឹងនៅក្នុងប្រព័ន្ធនេះគ្មានអ្នកណាហ៊ានចូលមកព្រោះចូលមកដឹងតែងាប់ហ្នឹងណាបាទចូលមកដឹងតែងាប់សម្រាប់តែ ಮಂತ್ರಿ ស្ថានទូតណាក៏ត្រូវគេសម្លាប់ដែរណាទី អឺអញ្ចឹងយើងបានពីរចំណុចហ្នឹងមែនណាយើងបានអឺទី1គឺផ្នែកធនធានមនុស្សយើងបានទី2គឺធ្វើឲ្យប៉ះពាល់ទៅលើផ្នែកសេដ្ឋកិច្ចទី3គឺធាតតងទៅនឹងការបំលែងនៅវប្បធម៌ ចំណងទី3គឺធ្វើឲ្យវប្បធម៌ធ្លាក់ចុះបាទលែងមានទំនៀមទម្លាប់ប្រពៃណីលែងមានការប្រតិទិនប៉ុនទានផ្សេងៗទៀតណាវប្បធម៌ធ្លាក់ចុះយើងមើលដូចជាប្រពៃណីរបស់ខ្មែរយើងតាក់ទងទៅនឹងការរៀបអភិបាលអត់មានរៀបអភិបាលទៀតណាចាប់កូនប្រុសកូនស្រីគុំគ្នាឲ្យយកគ្នាជាបែបដូចជាប្រពន្ធតែម្ដងណាឲ្យយកគ្នាជាបែបដូចជាប្រពន្ធ ចឹងមានការរៀបការទៀតណាបាត់បងក្នុងវប្បធម៌បាត់បងក្នុងតម្លៃរបស់ជាតិទាំងមូលវប្បធម៌របស់យើងដែលយើងគោរពទៅលើសាសនាខ្មែរក្រហមណាបានបំបត្តិសាសនាចោលទៀតបាទចឹងវាប៉ះពាល់ដល់ nilai វប្បធម៌ទី3ទី4ធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តណាធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តរបស់មនុស្សបាទចឹងមនុស្សចាប់ដើមលែងទុកចិត្តគ្នាសំបីតែបងប្អូនមិនកើតក៏ទុកចិត្តគ្នាដែរបាទ ដែលគេប្រើពាក្យនៅក្នុងសម័យនោះគេថាអង្ការភ្នែកមនុស្សបងអូនដែរលឺអង្ការភ្នែកមនុស្សបាទយើងមើលមនុស្សភ្នែកក្នុងក្រុមទាំងអស់ណាក្រុមជុំវិញខ្លួនសត្វតែភ្នែកទាំងអស់អញ្ចឹងលែងទុកចិត្តគ្នាណាអោតែស្អីបន្តិចរីកាស្អីបន្តិចរីការីកាទៅកងរីកាទៅក្រមរីកាទៅស្មាក់មិត្តបាទហើយគេមានគਿੰញចាំយោការណាគេចាំសើបកាបាទអញ្ចឹងធ្វើអីបន្តិចក៏អត់រួចពីកខ្សែភ្នែកគេដែរអញ្ចឹងមនុស្សចាប់ដើមលែងទុកចិត្តគ្នា បាទអញ្ចឹងផលប៉ះពាល់របស់គឺមាន4ណាតោះយើងចូលចំណុចមួយទៀតតើតលាការក្រម៉ែក្រហមបង្កើតឡើងនៅឆ្នាំណាហើយមានកគោបណ្ដងໄວណាតលាការក្រម៉ែក្រហមដែលខ្ញុំបានបង្ហាញប្អូនពីដើមមិញណាដែលលោកគ្រូបង្ហាញគឺអង្គជំនុំជម្រះវិសាមញ្ញក្នុងតលាការកម្ពុជាហ្នឹងអញ្ចឹងអង្គជំនុំជម្រះវិសាមញ្ញក្នុងតលាការកម្ពុជាហ្នឹងបង្កើតឡើងនៅក្នុងឆ្នាំ2001 បានបង្កើតឡើងក្នុងឆ្នាំ2001ដែលមានគោលបំណងធំធំពីរទី1គឺផ្ដោតភាពយុទ្ធសាស្ត្រដល់ជនរងគ្រោះដល់ប្រជាពលរដ្ឋកម្ពុជាទាំងមូលណាផ្ដោតភាពយុទ្ធសាស្ត្រទៅដល់ជនរងគ្រោះដល់អ្នកដែលបាត់បង់ជីវិតនិងអ្នកដែលរងគ្រោះនៅក្នុងរបបប៉ុលពតហ្នឹងហើយនិងការពារកម្អួយកើតមានម្ដងទៀតណាមានន័យថាបង្កើតនឹងធ្វើការកាត់ក្តីទៅលើមេដឹកនាំហ្នឹងហើយ ក៏ចាត់ទុកថាជាការកម្រាមកម្អួយមានរបបនឹងកើតឡើងជាលើកទីទី2នៅក្នុងប្រទេសកម្ពុជាទៀតដែរទី2គោលបំណងគឺដើម្បីថែរក្សាការពារសន្តិសុខស្ថិរភាពនយោបាយនិងឯកភាពជាតិបង្កើតទីលាការផ្នែកក្រហមនឹងឡើងដើម្បីការពារសន្តិសុខនិងស្ថិរភាពនយោបាយនិងឯកភាពជាតិព្រោះយ៉ាងណាឲ្យអ្នកដឹកនាំនយោបាយទាំងអស់ចេះដោះស្រាយចេះអង្គុយក្នុងតកវិភាក្សាជាមួយគ្នា ឲ្យមានឯកភាពជាតិជាធំគេមួយធ្វើឲ្យមានការអភិវឌ្ឍជាតិបាទអត់អោយមានការផ្ដួលរំលំរបបនយោបាយណាមួយទៀតទេដើម្បីអធិបតេយ្យជាតិប្រទេសកម្ពុជាយើងបានប្រើតលាការខ្មែរក៥នេះដោះស្រាយឬកាត់ក្តីដោយយកច្បាប់ជាតិនិងច្បាប់អន្តរជាតិយកមកផ្ដោះស្រាយណាយកច្បាប់ទាំងច្បាប់ជាតិនិងច្បាប់អន្តរជាតិយកមកដោះស្រាយអញ្ចឹងឯងបានគេហៅថាជាតលាការកូន កូនកាត់ណាវាកូនកាត់ទាំងថាវាយកច្បាប់ទាំងជាតិនិងអន្តរជាតិយករបស់ស្ដ្រាយយកចៅក្រមទាំងចៅក្រមខ្មែរនិងអន្តរជាតិយកមកយករួមធ្វើការចំណុំចំណុំជ្រះណាតើបទលម្អឹសណាដែលយើងចាត់ទុកថាជាបទលម្អឹសក្រមច្បាប់ជាតិនិងបទលម្អឹសណាដែលយើងចាត់ទុកថាជាបទលម្អឹសក្រមច្បាប់អន្តរជាតិណាគេចង់ដឹងអំពីសកម្មភាពដែលជាបទលម្អឹសនៅក្នុងរបបកម្មវិធីវិជាធិបតី នៅក្នុងរបបប៉ុលពតដែលយើងចែកពីរមែនយើងនិយាយពីច្បាប់ពីរមែនណ៎យកច្បាប់ជាតិមួយម្ដងស្រ័យយកច្បាប់អន្តរជាតិមួយម្ដងស្រ័យអញ្ចឹងឥឡូវគេសួរថាតើបទល្មើសមួយណាដែលលើក្រមច្បាប់ជាតិហើយបទល្មើសមួយណាដែលមិនលើក្រមច្បាប់អន្តរជាតិណាបាទអញ្ចឹងបទល្មើសដែលស្ថិតក្នុងក្រមច្បាប់ជាតិនៅក្នុងរបបប៉ុលពតហ្នឹងបាទមានទី1គឺអង្គពិរមនុស្សជាតិ បាទអង្គរមនុស្សជាតិមានថាការសំឡាប់មនុស្សបាទលើការសំឡាប់មនុស្សនៅក្នុងរបបកម្មជិះជាធិបតៃនឹងគឺសំឡាប់យ៉ាងសាហាវណាសំឡាប់ដោយមិនយឺតដៃបាទអាកនឹងធៀងថ្នោតវាយក្បាលជាមួយត្បូងចប់ប្រើដែកស្វានទម្លុះរលាក្បាលណាចមុជទឹកធ្វើទរនកម្មបាទប្រើដែកចពោះតកបាទជាងវេទនាណាអង្គរមនុស្សជាតិចាត់តុកថាជី ប័ណ្ណលិខិតក្នុងក្រមច្បាប់ជាតិកម្ពុជាទី2ការធ្វើធរណកម្មចឹងការធ្វើធរណកម្មវាមានរូបភាពច្រើនយ៉ាងក្នុងក្នុងសម័យនេះបាទដូចជាចាប់ដកក 𝐞 ចោដៃក 𝐞 ចោជើងអីចឹងបាទគឺការធ្វើធរណកម្មយ៉ាងសាហាវប្រេងស្ាយទី3ការធ្វើទុកបុកម្នេញលើងសាសនាណាដោយដែលលោកគ្រូបានប្រាប់ខាងដើមអីចឹងថា សាសនាទាំងអស់ត្រូវបានលົບបំបាត់ចូលនៅក្នុងរបបកម្ពុជាធិបតេយ្យដែលពួកមេដឹកនាំនៅក្នុងរបបកម្ពុជាធិបតេយ្យហ្នឹងគេយល់ថាសាសនាជាប្រូនសង្គមណាសាសនាជាប្រូនសង្គមអញ្ចឹងបើទុកសាសនាវាជាគម្រូរអក្រក់ដល់ប្រជាពលរដ្ឋតីទៀតនាំឲ្យមនុស្សខ្ជិលម្នាក់រត់ទៅបោះ២អ្នករត់ទៅបោះរត់ទៅរស់សាសនាដើម្បីជាខែលជាលះគេកិច្ផត់ពីការធ្វើការងារផ្សេងៗអញ្ចឹងគេផ្សឹកបន្សងចឹងឃើញទេ គេបំបត្តិសាសនាចោលគេថាបោះហើយទៅស៊ីអត់មានធ្វើអីបាទអញ្ចឹងនាំតាមលុះខ្ជិលបាទនេះបីយ៉ាងនឹងគឺស្ថាបនក្រមច្បាប់ជាតិកម្ពុជាហើយសកម្មភាពដែលនៅក្រមច្បាប់អន្តរជាតិវិញនិយាយឃើញមានទី1គឺអង្គើបរឡៃពុជសាបាទប្រឡៃពុជសាឃើញណាបាទគោបំណ្ណងគឺកំតិចចោលនៅពុជសាចោលតែម្ដងសំឡាប់សំឡាប់បញ្ឈប់បញ្ឈប់ណាកំតិចចោល នេះបើសិនជាយើងរំដោះអត់បាននៅក្នុងឆ្នាំ1979មិនដឹងថាត្រូវស្លាប់អស់ប្រមាណលានអ្នកទៀតទេបាទទី2អุกម្មប្រឆាំងមនុស្សជាតិការធ្វើរំលំកម្មឬក៏បੰដិញចេញណាមន្ត្រីស្ថានទូតបੰដិញចេញអាចឲ្យនៅក្នុងប្រទេសហើយខ្លះត្រូវបានសម្លាប់ចោលណាប្រឆាំងមនុស្សជាតិប្រឆាំងទៅនឹងកោការនេះនេះជំនុកអุกម្មសង្គ្រាមក្នុងកោបំលងបង្កឲ្យមានសង្គ្រាម ជាលក្ខណៈបាទអូក្រិតកម្មសង្គមបាទពន្យុះឲ្យមានការឆ្លៀនពៀនទី4ការបំផ្លិចបំផ្លាញនៅវប្បធម៌បាទបំផ្លិចបំផ្លាញនៅវប្បធម៌ទាំងស្រុងតែម្ដងឃើញទេចាំហ្នឹងគេចាត់ទុកទៅជាច្បាប់អនគណត្រាជាតិដែរបាទការរំលោភបំពានប្រជាជនទៅនឹងសិទ្ធិមនុស្សដែល មានដូចជាការសម្លាប់មន្ត្រីស្ថានទូតបានអញ្ចឹង5យ៉ាងនឹងប ක් 5បទល្មើសនឹង5សកម្មភាពនឹងគេចាត់ទុកទៅក្រមច្បាប់អន្តរជាតិហើយនៅក្រមច្បាប់ជាតិមាន3យ៉ាងតើមេដឹកនាំនៅក្នុងរបបខ្មែរក្រហមណាខ្លះដែលត្រូវបានស្លាក្ដីខ្មែរក្រហមធ្វើការកាត់កាត់ក្ដីណាដែលតុលាការខ្មែរក្រហមនឹងបាននឹងធ្វើការកាត់ក្ដី ជាតលាការផ្នែកក្ដរហមបានធ្វើការកាត់ក្តី4សំណុំរឿងណា4សំណុំរឿងសំណុំរឿងទី1គឺកាត់ក្តីទៅលើលោកកាំងកិយអោដូចណាកាត់ក្តីទៅលើលោកកាំងកិយអោដូចអញ្ចឹងសំណុំរឿង001ហ្នឹងបញ្ចប់ហើយសំណុំរឿង002កាត់ក្តីទៅលើបុគ្គលដែលជាមេដឹកនាំធំធំ4រូប ម cá ានគ يو សំផននួនជាអៀងសេរីនិងអៀងធិរិតអញ្ចឹងមាន4រូបធំធំហ្នឹងដែលកំពុងធ្វើការកាត់ក្តីបាទសំណុំរឿង2ទៀត003និងសំណុំរឿង004មិនទាន់បង្ហាញអត្តសញ្ញាណដល់ហើយទេដោយសារតែកேនៅក្នុងស្ថិតនៅក្នុងលក្ខខណ្ឌនៃការពិចារណាហើយមិនទាន់បានកាត់ក្តីចប់សព្វគ្រប់ទៅលើសំណុំរឿង0002ដល់ហើយ ចាកលំសានៅក្នុងមេរៀនទី12ដែលលោកគ្រូបានធ្វើការបកស្រាយនៅពេលនេះបាទនឹងបញ្ចប់ហើយមុននឹងបញ្ចប់លោកគ្រូក៏មានកិច្ចការដើម្បីឲ្យបងប្អូនស្ដាប់ត្រជ្រៀងណាទាំងកិច្ចការផ្ទះរបស់យើងណាបាទដើមបីតុបស្កាត់អង្គរបល័យពុជសះបើដល់ថាកុំអឲ្យវាកាត់ឡើងទៀតណាជាថ្មីតើយើងត្រូវមានវិធីនានាយ៉ាងដូចម្ដេចណាដើមបីតុបស្កាត់អង្គរបល័យពុជសះ តើយើងត្រូវមានវិធានការយ៉ាងដូចបែបណាបាទនេះតាមទស្សនៈបងប្អូនបងយល់ថាធ្វើម៉េចដើម្បីកម្អមានរបបនឹងកាត់ឡើងជាលើកទីទី2ទៀតបាទអញ្ចឹងលោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នានិងយកកិច្ចការដែលលោកគ្រូដាក់ឲ្យយកទៅទៅធ្វើណាហើយជួបគ្នានៅមេរៀនក្រោយលោកគ្រូនឹងធ្វើការកែទៅលើកិច្ចការនេះហើយយើងនឹងទៀងទាត់ចម្លើយទាំងអស់ទាំងអស់គ្នា បាទថាបងអូនអាចធ្វើត្រូវបានប៉ុមាតិរយណាបាទអញ្ចឹងក៏សូមអរគុណណាសូមបានចាប់នៅខ្លឹមសារមេរៀន